សូមស្វាគមន៍ប្រិយមិត្តពុកម៉ែបងប្អូនជាទីមេត្រីអ្នកនាងច័ន្ទសុផានីលើកពីគុណស្រីយ៉ាងរមチュលចិត្តក្រោយអ្នកនាងថាមានពួកអមុតប្រួតគ្នាវាយប្រហាញុះញង់ឲ្យឧបករណ៍ស្អប់គ្នាជីវិតស្នេហាបែកបាក់រវាងតារាចម្រៀងសូណូនិងអតីតពិធីការិនីច័ន្ទសុផានីនៅតែជាប្រធានបទក្តៅគគុកមួយត្រូវបានមហាជនប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនយកមកជជែកវែកញែកបន្តគ្នាគណៈភាកីអ្នកនាងច័ន្ទសុផានី នេះនឹងកូនស្រីនៅតែបន្តបើកកាយរឿងរាវចាស់ចាស់ពាក់ពាន់ភាពมันទៅទូខុសត្រូវចំចំ៣បាច់រកសាកូនស្រីរបស់លោកសូណូក្រោយបញ្ចប់ចំណងស្នែងាកទៅរស់នៅប្រើជីវិតរៀងរៀងខ្លួនបន្តពីរឿងរាវអាស្រូវជាច្រើនរបស់អតីតគូស្នែមួយគូនេះត្រូវបានយកមកលាតប្រដាងនៅលើបណ្ដាញសង្គមក្នុងនោះគេឃើញថាមានមហាជនជាច្រើនបាននាំគ្នាបិញ្ចេញយោបល់ដោយមួយចំនួនមានទំនោរទៅខាងលោកសូណូរីអាយ មួយចំនួនទៀតក៏យល់ពីដើមទ្រូងជាម្ដាយມັນមិនមែនជារឿងងាយស្រួលឡើយដែលមើថែកូនស្រីម្នាក់ឯងតាំងពីតូចករុឆ្មាមកតម្រាំបានធំប៉ុណ្ណេះស្របពេលដែលរឿងរាវកាន់តែផ្ទុះខ្លាំងបានចេះអតិពលធ្វើឲ្យលោកសូណូនិងកូនស្រីកាន់តែមានកម្លៀតពីគ្នាបន្តិចម្ដងបន្តិចម្ដងដោយមិនដឹងខ្លួនដោយឡែកស្រាប់តែពេលថ្មីថ្មីនេះអ្នកនាងច័ន្ទសុផានីក៏បានបង្ហោះសារមួយនៅលើកេណេនៃ Facebook របស់ខ្លួនដោយរៀបរាប់ពីកូនស្រីបែបនេះថាកូនស្រី ម្ដាយស្អាតនិងឆ្លាតជាធម្មជាតិប្រទីនមិនគួរដោយសារតែចង់បានសេចក្តីថ្លៃថ្នូរធ្វើឲ្យពួកអមុតប្រួតគ្នាចូលមកវាយប្រហារញុះញង់ឲ្យឪពុកកូនស្អប់គ្នាសូមឲ្យការប្រមាថទាំងឡាយคล้ายទៅជីអាវុធដល់មុតស្រួចការពីកូនឲ្យកាន់តែរងមមក្នុងជីវិតហើយអ្នកនាងច័ន្ទសុផានីក៏បានរៀបរាប់បន្តទៀតថាពីដើមឡើយមានក្រពើកញ្ចាស់មួយក្បាលកំពុងវង្វេងបឹងដែលខ្លួនឯងធ្លាប់ចាល់កូនខ្លួនឯងដល់ទៅ ពីហើយហាលទៅពាក់ញីថ្មី បង្កើតគ្រួសារថ្មីបានកូនមួយវងហើយក្រពើញីឈ្មោលពីកាលនេះចាប់ផ្ដើមឈួតវងវែងនឹងអង្គើអាក្រក់របស់ខ្លួនផ្សព្វផ្សាយអំពីអង្គើអាក្រក់ជិះអតិពុលតពូជឲ្យធ្វើអាក្រក់ដូចក្រពើកញ្ចាស់ញីឈ្មោលដែលធ្លាប់សាងលើមនុស្សស្រីស្លូតត្រង់ឲ្យចិញ្ចឹមកូនស្រីពីរនាក់តែម្នាក់ឯងមកដល់សប្តាហ៍ថ្ងៃហើយបន្តជិះអតិពុលមកលើកូនក្រពើឈ្មោលបន្តវិញឲ្យបោះបងប្រពន្ធកូនចោលឲ្យដូចសណ្ដានខ្លួន ដែលធ្លាប់សាងពេលនេះជាមស្រែកស្បែកហៅឈួតងវិញមកចោតគេថាជាក្រពើដែលការពិតខ្លួនឯងជាសណ្ដានសัตว์ដេរឆានក្រពើវិញវិញបឹងតាមពីមានពិតអ្នកសាងឲ្យនោះលទ្ធផលហុចឲ្យអ្នកវិញមិនខានក្រោយពីអ្នកស្រីបានសរសេររៀបរាប់នៅលើបណ្ដាញសង្គម Facebook របស់ខ្លួនហើយក៏មានកញ្ញានី Facebook មួយឈ្មោះម៉ាដានដាសេមបានចូលទៅខមមិនបែបនេះថារឿងខ្លះកាន់តែបកស្រាយកាន់តែជំពាក់ធ្វើឲ្យចិត្តកាយมันបានសម្រាទេ រស់ជាសេត្រីរឹងមាំមកយូរហើយបានឆ្លងផុតរុស្សជាតិជាយូរមកហើយរហូតបន្តទៅមុខទៀតត្រូវតែបានរឿងអាក្រក់បំផុតក្នុងជីវិតជាគ្រឹះដែលឲ្យយើងកាន់តែរឹងមាំទៅមុខມັນថាជួបនឹងអ្វីដោះលែងទៅជីវិតរបស់យើងគ្រប់គ្នាក្នុងលោកអាចរស់រอดយើងបានតែយើងតែម្នាក់ឯងគត់ដែលมันអាចរស់រอดជីវិតរបស់ខ្លួនឯងទេរក្សាសុខភាពផ្លូវចិត្តឲ្យល្អនិងបានស្ងប់ជាមួយការប្រមអោបកូនក្នុងដើមទ្រូងបន្តជីវិតមួយ កូនបន្តទៅទៀតទូទួលឫស្សីពុតនៃអវ័យជារបស់យើងក្នុងជីវិតយើងມັນចាំបាច់រងចាំបោកអ្នកតែបន្ថែមស្គរនោះទេណាបងផានីជាសត្រៃឆ្នើមມັນបាច់យំឲ្យអ្នកណាឃើញស្រែកឲ្យអ្នកណាឮទេព្រោះការបកស្រាយយ៉ាងណាក៏មិនអស់ដែរក៏មិនមានអ្នកយល់អំពីចម្រៅនៃទុក្ខឬសោកដែរជារបស់យើងតែម្នាក់នោះទេទំលាក់ទុក្ខសោកសៅនោះចោលទៅឈប់ទូលផងទប់ផងយកដៃសងខាងមកអោបឬដឹកដៃកូន បន្តហើយញョញឹមដាក់កូនជារៀងរាល់ថ្ងៃជាមួយពាក្យថាម្ដាយស្រឡាញ់កូននិងមើលថែកូនលើកទឹកចិត្តកូនបន្តដូចដែរតែងរស់ជាមួយគ្នាកន្លងមករហូតណាកូនណា